ទៅផ្សារ ទៅផ្សារ ថ្ងៃនេះឆោមទៅផ្សារជាមួយឪពុក ថ្ងៃនេះឆោមទៅផ្សារជាមួយឪពុក មើលចុះ នៅផ្សារមានឆ័ត្រចម្រុះពណ៌ច្រើនណាស់ មើលចុះ នៅផ្សារមានឆ័ត្រចម្រុះពណ៌ច្រើនណាស់ ទីនេះអ៊ូអរណាស់ ទីនេះអ៊ូអរណាស់ ទីនេះធុំក្លិនអាក្រក់ណាស់ពុក ទីនេះធុំក្លិនអាក្រក់ណាស់ពុក ទីនេះមានលក់របស់របរប្រើប្រាស់ក្នុងផ្ទះច្រើនណាស់ ទីនេះមានលក់របស់របរប្រើប្រាស់ក្នុងផ្ទះច្រើនណាស់ ចំណែកទីនេះវិញ មានផ្លែឈើច្រើនណាស់ ចំណែកទីនេះវិញ មានផ្លែឈើច្រើនណាស់ ពុក ខ្ញុំចង់ភ្លក្សចេកឆឹងនេះ តើបានទេពុក ពុក ខ្ញុំចង់ភ្លក្សចេកឆឹងនេះ តើបានទេពុក ឆ្ងាញ់ណាស់ តើខ្ញុំអាចទិញផ្ញើម៉ែខ្លះបានទេពុក ឆ្ងាញ់ណាស់ តើខ្ញុំអាចទិញផ្ញើម៉ែខ្លះបានទេពុក ទៅផ្សារ ទៅផ្សារ ថ្ងៃនេះឆោមទៅផ្សារជាមួយឪពុក ថ្ងៃនេះឆោមទៅផ្សារជាមួយឪពុក មើលចុះ នៅផ្សារមានឆ័ត្រចម្រុះពណ៌ច្រើនណាស់ មើលចុះ នៅផ្សារមានឆ័ត្រចម្រុះពណ៌ច្រើនណាស់ ទីនេះអ៊ូអរណាស់ ទីនេះអ៊ូអរណាស់ ទីនេះធុំក្លិនអាក្រក់ណាស់ពុក ទីនេះធុំក្លិនអាក្រក់ណាស់ពុក ទីនេះមានលក់របស់របរប្រើប្រាស់ក្នុងផ្ទះច្រើនណាស់ ទីនេះមានលក់របស់របរប្រើប្រាស់ក្នុងផ្ទះច្រើនណាស់ ចំណែកទីនេះវិញ មានផ្លែឈើច្រើនណាស់ ចំណែកទីនេះវិញ មានផ្លែឈើច្រើនណាស់ ពុក ខ្ញុំចង់ភ្លក្សចេកឆឹងនេះ តើបានទេពុក ពុក ខ្ញុំចង់ភ្លក្សចេកឆឹងនេះ តើបានទេពុក ឆ្ងាញ់ណាស់ តើខ្ញុំអាចទិញផ្ញើម៉ែខ្លះបានទេពុក ឆ្ងាញ់ណាស់ តើខ្ញុំអាចទិញផ្ញើម៉ែខ្លះបានទេពុក ទៅផ្សារ ទៅផ្សារ ថ្ងៃនេះឆោមទៅផ្សារជាមួយឪពុក ថ្ងៃនេះឆោមទៅផ្សារជាមួយឪពុក មើលចុះ នៅផ្សារមានឆ័ត្រចម្រុះពណ៌ច្រើនណាស់ មើលចុះ នៅផ្សារមានឆ័ត្រចម្រុះពណ៌ច្រើនណាស់ ទីនេះអ៊ូអរណាស់ ទីនេះអ៊ូអរណាស់ ទីនេះធុំក្លិនអាក្រក់ណាស់ពុក ទីនេះធុំក្លិនអាក្រក់ណាស់ពុក ទីនេះមានលក់របស់របរប្រើប្រាស់ក្នុងផ្ទះច្រើនណាស់ ទីនេះមានលក់របស់របរប្រើប្រាស់ក្នុងផ្ទះច្រើនណាស់ ចំណែកទីនេះវិញ មានផ្លែឈើច្រើនណាស់ ចំណែកទីនេះវិញ មានផ្លែឈើច្រើនណាស់ ពុក ខ្ញុំចង់ភ្លក្សចេកឆឹងនេះ តើបានទេពុក? ពុក ខ្ញុំចង់ភ្លក្សចេកឆឹងនេះ តើបានទេពុក? ឆ្ងាញ់ណាស់ តើខ្ញុំអាចទិញផ្ញើម៉ែខ្លះបានទេពុក? ឆ្ងាញ់ណាស់ តើខ្ញុំអាចទិញផ្ញើម៉ែខ្លះបានទេពុក?